bà dừng vừa một chút kia bật to tiệt bà khuỷ chằm đòn máu trong lực bây mình đừng buồn ăn khuỷ nâu tóc cái tia của quê đó trong lực đấy là chỗ bà là nít miền màu trà na xà hay chiều xe nâng cứ xà nâu kháng chùm luộc vào đây bà buồn nâu bòi bẹt màu trà na mình mà xà để xông phá đỏ dự bó hay chẳng tọp tàu ôn xây chăn thì ra đây là rừng rào cho mùi ở đây bọc lùa nâng và xa được bỏ mà hai chân nó thì chọn che mùi xây chọn thà mùi xây thì dây phía xa thà ở này xây đây ở cầm nát đây mình cắt với ở toàn cục rõn xâm rạp kỳ chừa tê hai cái lực lăng thà cho bọc đây mình cắt đây mình cầm nát mấy cậu bạn tia miền văn năng ta hơi chà. Tăng bị bạt đầy tự tế cho mùi bà đầy bà bồn nữa mà bạn đã hốt đó miền cồm hôn cắt đê mũi nâm tia rồi xì chì chầm cổ xa năng ta hơi mà cứ hai chốn chiêu phía chớn cứ xây xây năng đồng bọn tu dập một kiểu miền bà rò năng cứ tê mọ đáy bần tay quạt con tài thà chê kháng bà rò năng mình men thà ơi kháng bà rò năng lọ đi và miền đôi chú nhóm dây kháng đám là miền bà rò khá có bộ phết bư hàng xa từ lưu hàng xa trái dưỡng ở con tôi thì xong mọi phát đoàn tiết tù thêm tiết phong bỏ rõ bộ phết năng và phần tay xâm rạp xa trái khá đẻ mình xong rùm cặp bộ kệ ra chìa mùi nâng từ hàng phát đấy khơi phát đấy slot bay chìa chuẩn thay mà nâng có dưỡng mình còn trộn đấy và bằng plan cô xa luôn anh thế và bài năng và nên chìa xa cho hơn mình tên là tại xa khá là hốt đó mình bảo bị khăn khăn cho mình tự nên thế đi xa còn là còn khơi còn chưa chập cho nuốt nè bạn lớp phải cho bường nắng hơi dư nghĩa từ mơ rương rương nẹp phúm đài nê tư làm lộp khám màu mình nế hả miên nẹp phúm bến đài chìa phúm cả lãnh làm lộp khám màu nhớ cứ tu rửa sạp một nhóm tha chập tăng bì miên bất tử ca nê tư làm lộp khám màu chẳng máu vì thư vừa ở phùm nó bỏ quát, khung nó bỏ quát, sốc nó bỏ quát trong bàn khi ai tầm lại tha chỉ phùm khung mùi đến vì hù hẹt bị hồi đó thư vừa ở phùm lúc school ta phùm đi cứ chỉ phùm mà nó thùm lúc màu mà bần tay lâu nẹ phùm mới tê một khi ông bị bày nẹ mấy nhé khi tha nẹ phùm rồi dụp nó à lâu nó khai mẹn tên bạn thấy mình men khai khám hỏi lông ấy khai nghe tư nâng đồng bọn và khai nghe tư nâng đồng bọn rồi hốt đó nẹ phu mà lâu á đam bài hốt bị thay bị phư rồi hỏi quạt ọt hiện đây nè tiền mà tiền làm bì nẹ bày nãy quạt ọt hiện đây tiền nâng tạo đây tiền phẩm môi phẩm đông hiện đây bàn chờ cái này khai nghe tư lại thả bởi sân chỉ rùi mà vinh quạt miên chỉ rắc xong bây ta khám áo cho con lộp cho con lên một đó bà hăng xa đôi vô cổ bất đo cặp nhạc phu mà dựng tâm mà con kết tâm anh chê huynh và con ọt khai khám áo hãy nhóm xua tha chân nhạc phu miên ni ọt bà man tăng bị bố chiên nó miên khám áo lộn ọt cái thả ọt miên tế ọt miên tế còn tới nhạc phu khai pinh phu nâng tìm nó và ọt hiện đấy cứ bà mô bà đông nha đôi tập tia mùi mùi đứng miên khí mà bà mô tự định bà tia dựng tâm biết tâu chỉnh chân mình tâm bà phụ khách nê tư tư vinh bà nâng nẹ phùm bến nâu sọc sọc cổng phung tà bay tu sạp mô khí mô nâng bà gọt khách nê tư với nháy lấy khách khám áo nháy bà đại xông bà chạy đây nê tư nâng tạo bán khum khu nâng tại tu toàn nâng mà nâng chìa mà khai rư gò mà chanam nê bù nâu tà lạc ca vinh chai bà phụ biệt ra để tạo chào nâng cứ tạo chọp tố phí mùi chanam mùi khai tạo mùi chanam hay nâng bình này chỉ bà bì đọc mượn điên tâm mà phê mượn điên chẳng mình đang chỉ thả ta ta là cá xâm lại cho gọt chọp tù phà màn thế hay có miền nhạc khá tiết thá đời chọp tù hơi chờn phê vô khí nê chú vụt phóng lọp phóng hay nhạc phù mới nó lại ta ta lọp mà vinh lọp được gọi chú vụt chẳng đà cặp mà nụ nông phù hẹ vừa tao chè vinh bà là nâng nhạc phù bến của phùng ta phê khá lại chẳng ta lâu ní mùi tiên mà sao mấy miền xa khai mùi bà chìa bộ rọt đại quạt chìa sao thôn đi vọt nâu kháng krong bà xe nụ
គាត់ថាប្រាក់ខែរបស់គាត់អត់ទាន់បើកទេចិត្ត2ខែហើយក្រោយពេលដែលខ្ញុំផ្ញើសារត្រឡប់ទៅរួចហើយខាងសង្គមគិច្ចបាទខាងសង្គមគិច្ចខាងរាញ់ធុនៅខាងក្រុងបសែននោះហ្នឹងទូរស័ព្ទមកខ្ញុំគាត់ថាដោយសារនេះកំពុងតែរៀបចំនីតិវិធីថ្មីនៃតារាងប្រាក់ខែចូលតម្លាក់ចូលនៅក្នុងធនាគារអញ្ចឹងសូមជម្រាបជូនទៅខាងបងប្អូនដែលទូរស័ព្ទមកខ្ញុំម្សិលមិញឥឡូវនេះការឆ្លើយតបទៅវិញខាងសង្គមគិច្ចថាប្រាក់នឹងត្រូវបើកថ្ងៃហ្នឹងថ្ងៃ26ថាវ៉ាបើគាត់ប្រាប់ខ្ញុំម្សិលមិញគាត់ថាគាត់នៅផ្សាយចេញទៅគាត់ថាត្រឡប់មកវិញគាត់ថានឹងបើកថ្ងៃ26ហ្នឹងតម្លាក់ចូលថ្ងៃហ្នឹងដើម្បីឲ្យបើកហើយបាទហើយសូមអសីស្រ័យតាក់ទងបញ្ហាការរៀបចំអញ្ចឹងទេទន្ទឹមនឹងខេត្តបរសេនុឆ្លើយតបថានឹងបើកប្រាក់បៀវត្តសោធននិវត្តនៅថ្ងៃនេះនៅខេត្តស្ទឹងត្រែងឯនោះវិញត្អូនត្អែថាប្រាក់ចូលនិវត្តនេះអត់ទាន់បើកដែរបាទនៅស្ទឹងត្រែងបាទនៅនោះអត់ទាន់បើកដែរបាទអញ្ចឹងយើងឃើញថានេះជាកង្វល់របស់មន្ត្រីរាជការដែលចូលនិវត្តកន្លងមកហ្នឹងគាត់មិនទាន់បានទទួលប្រាក់ខែអ្នកខ្លះទៀតគាត់ថាប្រាក់ចូលនិវត្តខ្លះត្រូវបានគេដំឡើងកន្លែងខ្លះតែកន្លែងខ្លះទៀតអត់ទាន់បានដំឡើងទេអាហ្នឹងខ្ញុំអត់ដឹងដែរនឹងដំឡើងដំឡើងប្រមាណទៅប៉ុន្មានខ្ញុំអត់ដឹងទេតែគាត់ថាខ្ញុំនិយាយនេះតាមសំណូមពររបស់អ្នកចូលនិវត្តដែលគាត់ទូរស័ព្ទមកប្រាប់ហើយគាត់ផ្ញើសារមកប្រាប់ថាមានកន្លែងខ្លះដំឡើងប៉ុន្តែកន្លែងខ្លះអត់ឡើងបាទចាហេតុអីបាទគាត់ថាចឹងបាទខ្ញុំជូនដល់ប៉ុណ្ណឹងដើម្បីឲ្យអ្នកដឹកនាំខាងលើជ្រាបគាត់កាន់កិច្ចការហ្នឹងគាត់យល់ខ្ញុំជូនតែព័ត៌មានបាទហើយនៅខាងផ្សារស្ទឹងឯនោះវិញបាទផ្សារស្ទឹងស្រុកពញាក្រៃខេត្តកំពង់ចាមឯនោះវិញកង្វល់របស់គាត់ថាឡានដឹកដំឡូងទៅចតតាមផ្លូវធ្វើឲ្យស្ទះគាត់សុំសំណូមពរឲ្យអាជ្ញាធររៀបចំសណ្ដាប់ធ្នាប់នៅផ្សារស្ទឹងកុំឲ្យឡានធំៗជាពិសេសឡានដឹកដំឡូងទៅចតកោលើគ្នាតែតាមផ្លូវអត់មានផ្លូវធ្វើដំណើរព្រោះផ្លូវមុខផ្សារស្ទឹងនឹងចង្អៀតស្រាប់ផងបាទតោះចូលសិលាបាទជួយអស់ណាអស់ហើយចាឥឡូវយើងចូលទៅករណីបន្តទៀតគឺយើងចាគឺខាងនាយកដ្ឋានប្រឆាំងភេរវកម្មនៃក្រសួងមហាផ្ទៃសហការជាមួយលោកហៀកសុភ័ក្រចាព្រះរាជអាជ្ញារងអមផ្លាដំបងរាជធានីភ្នំពេញគឺចុះឆែកឆេរខាត់ខ្លួនបានជនជាតិចិនបានចំនួន12នាក់ចាគឺពីបត់ចាប់ចម្រិតនិងភ្នាល់លបែងស៊ីសងតាមប្រព័ន្ធអ៊ីនធឺណិតចាគឺចំនួន12នាក់នោះចាគឺចាប់បាននៅផ្ទះលេខ3ផ្លូវលេខ317សង្កាត់បឹងកក់ទី1ខណ្ឌទួលគោកាលពីម៉ោង 2:30 នាទីរសៀលថ្ងៃទី25កុម្ភៈហើយការចុះឆែកឆេរផ្ទះខាងលើនឹងដឹកនាំដោយលោកឧត្តមសេនីយ៍តូអ៊ីហ្វុកធីប្រធាននាយកដ្ឋានប្រចាំភេរវកម្មក្រសួងមហាផ្ទៃបានឲ្យដឹងថាទីតាំងខាងលើគឺត្រូវបានជន់ជាតិចិនជួលដើម្បីធ្វើចាប់សកម្មភាពចាប់ចម្រិតនឹងភ្នាល់លបែងស៊ីសងតាមប្រព័ន្ធអ៊ីនធឺណិតដោយធ្វើការខាត់ខ្លួនបានជន់ជាតិចិនចំនួន12នាក់ហ្វុតតែប្រុសនិងដកហូតបានកុំព្យូទ័រ laptop ខ្សែភ្លើងនិងឧបករណ៍អេឡិចត្រូនិកមួយចំនួនទៀតប្រតិបត្តិការនេះគឺធ្វើឡើងបន្ទាប់ពីធ្វើការស្រាវជ្រាវទើបដឹងថាទីតាំងខាងលើនេះជួលឲ្យជនជាតិចិនប្រកបចារបរចាប់ចម្រិតតាមអ៊ីនធឺណិតនៅក្រៅប្រទេសនិងផ្ញើលបែងស៊ីសងតាមប្រព័ន្ធអ៊ីនធឺណិតជនជាតិចិនទាំង12នាក់និងវត្ថុតាងត្រូវបានបញ្ជូនទៅនាយកដ្ឋានប្រចាំភេរវកម្មក្រសួងមហាផ្ទៃដើម្បីចាស្រាវជ្រាវបន្តទៅទៀតចាបាទតាក់ទងនឹងរឿងជនជាតិចិនចាប់ចម្រិតតាមប្រព័ន្ធអ៊ីនធឺណិតនេះដូចជារឿងនឹងដដែលទេប៉ុន្តែគ្រាន់តែចាប់វាមិនទាន់អស់បាទដូចវាចកអញ្ចឹងចាប់ម្ដងទាំងវងចាប់ម្ដងទាំងវងហើយរឿងតែមួយទេគឺអញ្ចឹងហើយជាទូទៅជនជាតិចិនដែលគេលេងរបៀបចាប់ចម្រិតតាមប្រព័ន្ធអ៊ីនធឺណិតនេះជាទូទៅគេជួលផ្ទះវីឡាហើយគេមើលវីឡាណាដែលនៅដាច់ពីគេហើយស្ងាត់ជាងគេបាទហើយមិនមែនជារូបភាពដែលគេទៅជួលនឹងដោយជនជាតិចិននឹងខ្លួនគេអ្នកទៅជួលទេដោយគេឲ្យជាជនជាតិខ្មែរម្នាក់ជាដើរតួជាអ្នកដើរជួលបាទហើយធម្មតាទេធម្មតាពេលខ្លះបងប្អូនជនជាតិខ្មែរយើងដែលដើរជួលក៏អត់ដឹងថាជនជាតិចិននឹងគេទៅជួលប្រព្រឹត្តអញ្ចឹងដែរបើដាក់ទោសទណ្ឌអ្នកជួលនោះទៀតអ្នកដើរជួលឲ្យនោះទៀតក៏វា
អយុធធម៌សម្រាប់គ្នាដែលជួលហើយជួនពេលខ្លះយើងពេលដែលគ្នាទៅជួបផ្ទះជួនជាតិចិននេះមានប្រាប់ហេថានៅទៅរវើវេលាណាឲ្យធំពួកខ្ញុំត្រូវដាក់ប្រព័ន្ធអ៊ីនធឺណិតច្រើនហើយដើម្បីចាប់ចម្រិតពីខាងក្រៅមកណាទៅមើលណាធំឲ្យខ្ញុំគេដែរប្រាប់ចឹងឯងវាអត់ដែរទេបាទអញ្ចឹងដោយសារតែជួនជាតិចិននេះបានខ្ចីដៃប្រជាពលរដ្ឋឲ្យដើរជួលវេលាណាដែលស្ងាត់ជាងគេនៅដាច់ឆ្ងាយពីគេដែលមិនសូវជាមានប្រជាពលរដ្ឋនោះនៅបើមានដែរប៉ុន្តែវេលាណាដែលមានលបងបាំងចិត្តមិនសូវអ្នកណាដើរទៅក្បែរឬក៏វេលានោះដែលគេចាត់ទុកថាវេលាអូតើវេលាប៉ុណ្ណេះមិនអ្នកតូចទេវើយប្រជាពលរដ្ឋមមមអត់ហ៊ានដើរចិត្តទៀតណាចាឡាចាបាទឃើញធំពេកអញ្ចឹងបានពលរដ្ឋខ្លះអូវេលាគេម្លឹងម្លឹងណាហ៊ានដល់ទីបំផុតចាប់ដើមសមត្ថកិច្ចចូលបង្ក្រាបបាននឹងថាអាវេលាធំតែក្រុមបាត់ល្មើសចាណែវាទៅអញ្ចឹងទៅណាបាទតែយ៉ាងណាក៏ដោយយើងសូមកោតសរសើរចំពោះសមត្ថកិច្ចដែលបង្ក្រាបបានបន្តបន្ទាប់តាក់ទងអំពីបញ្ហាការបង្ក្រាបបាត់ល្មើសក្រុមចាប់ចម្រិតតាមប្រព័ន្ធអ៊ីនធឺណិតនេះពីព្រោះមានទាំងកងរាជវុធហាត់ក៏ធ្លាប់បង្ក្រាបឲ្យច្រើនអញ្ចឹងដែរហើយខាងប៉ូលីសក៏អញ្ចឹងដែរបាទអញ្ចឹងសូមបុយបន្តការបង្ក្រាបតាក់ទងបញ្ហាចាប់ចម្រិតនេះផងតាក់ទងបញ្ហាគ្រឿងញៀនផងហើយសូមបញ្ចប់ពីរឿងនឹងខ្ញុំចូលទៅរឿងមួយនៅភូមិព្រៃតាល់សង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យប្រជាពលរដ្ឋគាត់ទូរស័ព្ទមកខ្ញុំហើយម្សិលមិញក៏បានផ្សាយដែរមានចៅចូលគាត់ផ្ទះហើយរួចហើយវាដើរចងទ្វារអ្នកផ្ទះជិតខាងនឹងកុំឲ្យចេញបាទកុំឲ្យចេញមកជួយដើរចងឲ្យគាត់ផ្ទះយកនឹងតំណហើយយប់មិញនេះទៀតគឺក្រុមគាស់ផ្ទះហ្នឹងទៅគាស់នៅភូមិព្រៃតាល់ហ្នឹងក្នុងសង្កាត់ស្ទឹងមានជ័យទៀតគាស់ហើយដល់ពេលម្ចាស់ផ្ទះមកទាន់ស្រាប់តែអាចោគាស់ផ្ទះនេះរត់ចេញមកខាងក្រៅយកដុំថ្មគប់ម្ចាស់ផ្ទះទៀតហើយជេរម្រាយគ្នាទៅវិញទៅមកជាមួយនឹងក្រុមចោគាស់ផ្ទះហាដល់ពេលប្រាប់ទៅប៉ូលីសប៉ូលីសមកវាយឺតយ៉ាវហើយប៉ូលីសបែរជាមកដល់ហើយអត់ចាត់ការជាមួយបុគ្គលនោះគាត់ថាចេះតែដឹងយ៉ាងម៉េចទេដឹងគាត់តែនិយាយមកអាចពលឺឬក៏មិនដឹងដែរមិនដែរខ្ញុំមិនជឿថាប៉ូលីសទៅដល់ឃើញអត់ចាប់ក្រុមប្រព្រឹត្តទេជួនកាលគាត់អាចខឹងប៉ូលីសមកយឺតពេកគាត់ថាអញ្ចឹងទៅចាមិនទេលោកអមេប៉ោស្ទឹងមានជ័យអើយពូអ្នកនៅភូមិព្រៃតលគាត់ថាលិចគាស់រាល់យប់អញ្ចឹងហើយមិនទៅបើសិនជាយ៉ាងណាយ៉ាងណីទៅអត់មើលតិចទៅហើយបាទពួកគាត់កង្វល់គាត់ថាទៅគាស់រាល់យប់អញ្ចឹងហើយវាទៅជារឿងអាជីពប្រចាំថ្ងៃអ្នកគាស់ផ្ទះហើយណាហើយទៅជាចៅគាស់ផ្ទះរឿងជេរម្រាយជាមួយនឹងម្នាក់ផ្ទះទៅមិញទៅមកនេះអេលេងអញ្ចឹងអត់កើតទេហើយបាទតែយ៉ាងណាក៏ដោយទៅបីគាត់ផ្ដល់សារមកឲ្យខ្ញុំទម្លាក់កំហុសទៅលើប៉ូលីសក៏ដោយប៉ុន្តែខ្ញុំក៏អត់ទម្លាក់ទៅលើប៉ូលីសទេសូមឲ្យប៉ូលីសទៅមើលផ្ទាល់បាទពីព្រោះពេលខ្លះគាត់ខឹងប៉ូលីសពេកដោយសារតែមកអត់ទាន់ចាប់ចោលគាត់ផ្ទះនេះគាត់ថាទៅគាត់ថាបានបាទអញ្ចឹងមានអីក្រៅពីប៉ូលីសទៅដល់ទេហើយមើលមុខសញ្ញានឹងតើស្គាល់ឬអត់តែបើតាមជាបុរដ្ឋគាត់ថាមុខសញ្ញានឹងដូចជាស្គាល់ចា៎បាទសូមបញ្ចប់ប៉ុណ្ណឹងហើយខ្ញុំងាកទៅមើលរឿងមួយទៀតពុំសាមញ្ញក៏បានផ្សាយម៉ោងទី1នេះក៏បានផ្សាយតាក់ទងនឹងរឿងលោកគ្រូពេទ្យអ្នកគ្រូពេទ្យលោកគ្រូពេទ្យម្សិលមិញនេះធ្វើបាតកម្មបាទនៅមន្ទីរពេទ្យសម្ភពក្រុងចាស់ដែលគាត់បានធ្វើបាតកម្មទៀមទាកុំឲ្យលុទីតាំងមន្ទីរពេទ្យនេះបាទនេះរូបភាពខាងដើមហ្នឹងដែលម្សិលមិញនេះគាត់ថាសុំទៀមទាមន្ទីរពេទ្យបង្អែកនេះមកវិញកុំឲ្យលុចូលរួមបំបត្តិនៅអំពើពុកលួយគ្មានការលក់ដូរនឹងរុះរើរបស់រដ្ឋទេបាទប្រឆាំងដាច់ខាតការគម្រាមកំហែងប្រធានទី8ពីប្រធានទី8អបាទនេះជាបដារបស់គាត់ដែលបានធ្វើការតវ៉ាកាលពីម្សិលមិញដែលគាត់តែមួយគត់សុំមិនអោយលក់ទីតាំងមន្ទីរពេទ្យសម្ភពក្រុងនេះចេញទេបាទប៉ុន្តែបើទោះបីការតវ៉ាកាលពីម្សិលមិញលោកគ្រូពេទ្យអ្នកគ្រូពេទ្យដែលគាត់ថាពាក់ព័ន្ធបញ្ហាលក់នេះប្រធានមន្ទីរពេទ្យនិងប្រធានមន្ទីរសុខាភិបាលរាជធានីភ្នំពេញក៏បានច្រានចោលភ្លាមៗផងដែរថាមន្ទីរពេទ្យនេះមិនបានលក់ទេប៉ុន្តែត្រូវដូរទីតាំងថ្មីដើម្បីទុកទីតាំងចាស់ដើម្បីជួសជុលបាទអ្វីដែលបានធ្វើការបកស្រាយបែបនេះហើយ
លោកគ្រូអ្នកគ្រូពេទ្យទាំងអស់គាត់មិនទុកចិត្តដោយសារតែកន្លងមកទីតាំងស្ថាប័នរបស់រដ្ឋមួយចំនួននឹងត្រូវបានលក់ដោយប្រើពាក្យថាផ្លាស់ប្ដូរទីតាំងដោះដូរទីតាំងមិននឹងប្រើពាក្យលក់ទេដោះដូរទីតាំងទៅកន្លែងថ្មីហើយចំណាររបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីកាលពីឆ្នាំ2007ក៏បានប្រកាសរួចហើយថាទីតាំងរបស់រដ្ឋមានសាលារៀនមន្ទីរពេទ្យមិនអនុញ្ញាតឲ្យលក់ដូរទេហើយបើចង់សាងសង់ត្រូវសាងសង់នៅលើទីតាំងចាស់បាទឥឡូវស្រាប់តែលេចឮថាមន្ទីរពេទ្យសម្ភពក្រុងនេះត្រូវបានដូរទីតាំងថ្មីហើយលោកគ្រូអ្នកគ្រូនៅមន្ទីរពេទ្យនេះចាប់ផ្ដើមតវ៉ាកាលពីម្សិលមិញទៀមទាដាច់ខាតសុំមិនឲ្យលក់បាទនេះដែលសុំបញ្ជាក់ហើយម្សិលមិញបើតាមអ្នកគ្រូពេទ្យគាត់ប្រើភាសាថាការតវ៉ានេះមានចំនួន300អ្នកឯណោះបាទទីពេទ្យហ្នឹងប៉ុន្តែបើតាមលោកប្រធានមន្ទីរពេទ្យឯណេះវិញបញ្ជាក់ថាតែ300អ្នកឯណាបើបុគ្គលិកគ្រូពេទ្យនៅក្នុងនេះទាំងអស់មានសរុបតែ188អ្នកហ្នឹងអញ្ចឹងគាត់ថាអ្នកតវ៉ាម្សិលមិញតែ22អ្នកទេហើយអ្នកដែលឃើញមើលទៅច្រើនហ្នឹងភាគច្រើនអ្នកកសែតបន្ទាប់មកទៀតអ្នកទៅមើលបាទអានេះខាងលោកគ្រូពេទ្យគាត់ថាអញ្ចឹងណាលោកគ្រូពេទ្យណាបាទអាខាងប្រធានខាងប្រធានមន្ទីរគាត់ថាអញ្ចឹងកុំអោយថាខ្ញុំថាអីតវ៉ាមកជាភ្លូលោកវិធីមិនថា22អ្នកអត់ទេខ្ញុំថាបើប្រធានពេទ្យគាត់ថាអញ្ចឹងឲ្យខ្ញុំថាម៉េចអ្ហ៎បាទហើយឥឡូវបំណងនៃការតវ៉ារបស់លោកគ្រូអ្នកគ្រូពេទ្យនេះគឺទាមទារសុំតែកុំអោយមានការដោះដូរទេបាទអញ្ចឹងម្សិលមិញទៅបានតវ៉ាចប់ហើយថ្ងៃនេះគាត់ចូលធ្វើការវិញហើយរងចាំមើលដំណោះស្រាយចុងក្រោយថាតើរឿងនឹងវាយ៉ាងម៉េចប៉ុន្តែយ៉ាងណាក៏ដោយទោះបីមានការចោទប្រកាន់ថាទីតាំងមន្ទីរពេទ្យសម្ភពក្រុងនេះត្រូវបានគេយកទៅលក់ឲ្យក្រុមហ៊ុនមួយក៏ដោយអញ្ចឹងយើងក៏មិនទាន់ប្រកាសថាតើលក់ឬក៏ខណ្ឌតេការជួជុលពីព្រោះខាងប្រធានមន្ទីរខាងប្រធានមន្ទីរគាត់ថាជាការជួជុលបាទជួជុលទីតាំងចាស់ពូវាទ្រុតទ្រោមវាស្រុតណាវាប្រេះវាស្រក់ទឹកបគុណនិងកន្លែងបន្ទប់ទឹកអីហ្នឹងគឺវាមានសភាពចាស់ទ្រុតទ្រោមបាទតែអ្នកគ្រូលោកគ្រូគាត់ថាទេអាតម្រង់អាដោះដូរទៅជួសជុលហ្នឹងសំឡងបានតាមួយឆ្នាំស្រាប់តែឃើញក្រុមហ៊ុនមួយចូលហើយគាត់ខ្លាចអញ្ចឹងបាទឥឡូវឲ្យដឹងកាន់តែច្បាស់ថែមទៀតតើលោកប្រធានមន្ទីរសុខាភិបាលរាជធានីភ្នំពេញសុកសុគុណដែលមានការចោទប្រកាន់ពីលោកគ្រូអ្នកគ្រូពេទ្យហ្នឹងតើគាត់មានបកស្រាយយ៉ាងម៉េចវិញតបទៅនឹងការចោទប្រកាន់របស់លោកគ្រូអ្នកគ្រូបាទអញ្ចឹងសូមជួបជាមួយនឹងលោកសុកសុគុណបាទដែលលោកជាប្រធានមន្ទីរសុខាភិបាលរាជធានីភ្នំពេញបាទអញ្ចឹងជួបជាមួយគាត់តែម្ដងទៅបាទបើនិយាយពីការលក់អាគារទៅវិញបើនិយាយឲ្យលក់គឺយើងលក់ដាច់ហើយយើងគ្មានអ្វីទាំងអស់អានេះជាការផ្ដោការរៀបចំជួសជុលអាគារចាស់រៀបចំទៅអាគារថ្មីណាហើយយើងមិនចំណាយថវិការបស់រដ្ឋទៀតណាវាចំណេញដោយសារក្រុមហ៊ុនគេបានចូលរួមជាមួយយើងណាដោយសារចូលរួមជាមួយយើងយើងអត់មានចំណាយថវិការបស់រដ្ឋទេណាដូរពីអាគារចាស់តែអាគារថ្មីធម្មតាវានយោកាណាគេចង់ចឹងក៏គេត្រូវការចំណេញខ្លះដែរបើយើងអត់ឲ្យគេចំណេញក៏គេអត់ជួយយើងដែរណាដោយសារយើងល្អបំផុតហើយដែលវានយោគេចូលរួមជាមួយយើងដែលយើងមិនចំណាយនៅថវិការបស់រដ្ឋណាពួកអាគារនេះបើសិនជាបាក់ស្រុតឬក៏ទុសេឬក៏ឆេះតើអ្នកណាទទួលខុសត្រូវណាគេមិនបន្ទោសយើងថាណែអ្នកឯងទុកអាគារស្រុតអ្នកឯងអត់មើលទេមន្ត្រីឆ្កានេះស្លាប់អស់លែងដោយសារអាគារស្រុតបាក់បែកមិនត្រាក់បន្ទុកទៅលើរដ្ឋាភិបាលមិនគិតគូរទៀតណាយើងដូរពីអាចាស់មកធ្វើថ្មីយើងថាអេវាតូចទៅចង្អៀតអញ្ចឹងយើងទៅចង្អៀតយើងក៏ខិតខំបោះស្រាយបន្តទៅទៀតណាទៅតាមសំណុំពរដែរយើងមិនអត់ទេប៉ុន្តែបន្ទុករបស់រាជរដ្ឋាភិបាលវាការពិតហើយបើសិនជាបាក់អាគារឬក៏សុតអាគារឬក៏ឆេះអាគារវិញមិនបន្ទោសថាមិនគិតគូរទេរដ្ឋាភិបាលមិនគិតគូរទេទុកឲ្យគ្នានឹងរងគ្រោះស្លាប់ទេដោយសារបម្រើការងាររបស់កកិច្ចវាបញ្ហាចឹងដែលយើងពិបាកដោះស្រាយដូច្នេះកន្លែងនេះក៏ខ្ញុំសូមទទួលប៉ុន្តែខ្ញុំខិតខំអភិវឌ្ឍនិងរៀបចំផែនការដើម្បីធ្វើបន្តទៅឆ្នាំឆ្នាំក្រោយទៅទៀតដើម្បីឲ្យងាយក្នុងការប្រើប្រាស់សេវារបស់ប្រជាពលរដ្ឋក្នុងរាជធានីភ្នំពេញ
បាទនេះលោកប្រធានមន្ទីរគាត់ថាចំណេញបាទចំណេញហ្នឹងបងប្អូនបាទតើខាងលោកគ្រូអ្នកគ្រូពេទ្យនៅក្នុងហ្នឹងចំណេញអត់បាទបាទអញ្ចឹងខ្ញុំទុកឲ្យខាងបងប្អូនប្រជាពលរដ្ឋធ្វើការវិនិច្ឆ័យតកតងនឹងការឆ្លើយឆ្លងគ្នានេះព្រោះខ្ញុំមិនមែនជាអ្នកធ្វើការវិនិច្ឆ័យថាអូនិយាយទៅនេះទៅដូចមិនតំណងទេតោះមិនតំណងទេបាទនេះខាងលោកប្រធានគាត់ពន្យល់អញ្ចឹងគាត់ថានេះអារឿងនេះវាចំណាញ់ក្រុមហ៊ុនគេមកដាក់មកអញ្ចឹងលុយអញ្ចឹងបាទអាយថាពេលខាងលោកគ្រូអ្នកគ្រូទេវាអត់ចំណេញទេព្រោះអាហ្នឹងវាទម្រង់លក់ទេមិនទម្រង់ដោះដូរទេវាទៅចឹងបាទលើកហេតុផលរៀងរៀងខ្លួនចឹងទៅបាទអញ្ចឹងបងប្អូនខាងលោកគ្រូអ្នកគ្រូនោះគាត់ថាអាហ្នឹងទម្រង់លក់បាទប៉ុន្តែលោកប្រធានគាត់ថាអាហ្នឹងគឺគេជួសជុលតាយើងចំណេញតាហើយប៉ុន្តែឥឡូវសូមលោកគ្រូអ្នកគ្រូជ្រាបមើលមិញនេះលោកប្រធានមន្ត្រីលោកសុកសុគន្ធគាត់ក៏បានប្រាប់ខ្ញុំក្រៅសម្ភារដែរគាត់ថាកន្លងមកនេះលោកគ្រូអ្នកគ្រូពេទ្យយើងមួយចំនួនតូចគាត់ថាអត់មួយចំនួនធំទេមួយចំនួនតូចពេលមកព្យាបាលនៅសេវារដ្ឋរួចហើយបែរជាគាត់មកតាក់ម៉ួយយកអ្នកជំងឺទៅព្យាបាលនៅផ្ទះសេវាបែបនេះគ្រូខាងមន្ត្រីពេទ្យរដ្ឋអត់ត្រូវការតទៅទៀតទេបាទអញ្ចឹងឥឡូវដឹងមិនទេអាហ្នឹងខ្ញុំនិយាយតាមគាត់ប្រាប់ឯណាបាទតិចលោកតាលោករទ្ធីញ៉ៃញ៉ៃព្រោះលោករទ្ធីអត់មានជំនាញពេទ្យទេតែជំនាញឲ្យពេទ្យចាក់បាទវាចេះវិញជំនាញទិញថ្នាំពេទ្យបាទកុំឲ្យពេទ្យខ្លះបើមិនជំនាញជួនកាលឈឺពោះទៅកាត់ជើងចាអាហ្នឹងវាអត់ជំនាញយើងនិយាយបាទចឹងខ្ញុំជំនាញតែឲ្យពេទ្យចាក់ហើយជំនាញនឹងទិញថ្នាំពេទ្យតែប៉ុណ្្នឹងឯងអញ្ចឹងលោកប្រធានមន្ត្រីគាត់បានលើកហេតុផលមួយហ្នឹងលោកមិនសំដៅទៅលើតែន័យដែលលោកចង់និយាយទៅលើមន្ត្រីពេទ្យសម្ភពក្រុងថាលោកគ្រូអ្នកគ្រូខ្លះគាត់មកព្យាបាលនៅសេវារដ្ឋប៉ុន្តែមកធ្វើជាពេទ្យនៅសេវារដ្ឋប៉ុន្តែគាត់តាក់ម៉ួយឯកជនអ្នកជំងឺហ្នឹងទៅដាក់ផ្ទះអើអញ្ចឹងបាទនឹងមិនអានឹងកិច្ចការទេក្នុងរបស់ពេទ្យលោកគ្រូខ្ញុំអត់ដឹងទេបើលោកគ្រូគាត់ថាអញ្ចឹងប៉ុន្តែឥឡូវនេះគាត់ចង់និយាយពេលនេះគឺនិយាយរឿងលក់ហើយឬមិនលក់ទេបាទបាទគាត់តបបានមិនសិនមិញទេលោកគ្រូពេទ្យនិងអ្នកគ្រូពេទ្យគាត់តបបានមិនសិនមិញរឿងលក់ឬមិនលក់តែបើសិនជាលក់អានឹងគាត់ថាមិនព្រមតែបើសិននិយាយថាហេគាត់ទៅកន្លែងថ្មីសិនកន្លែងនេះជួសជុលគាត់ព្រមបាទប៉ុន្តែគាត់នៅមន្ទិលសង្ស័យថាខ្លាចអានឹងដល់ពេលយូរយូរទៅចង់ផ្លេចខ្លួនបាទវាអាចទៅជាផ្លេចខ្លួនលក់លេងសិនអញ្ចឹងណាតែនិយាយលេងទេមិនដែរពោះចំណារបស់សម្ដេចប៉ុណ្ណាណីទៅលក់មិនបើសម្ដេចតែទីតាំងទីពេទ្យទីតាំងសាលារៀនអត់មានទៅលក់ដាច់ខាត់បើធ្វើនឹងកន្លែងតាំងពីកន្លែងផ្សារក្ដីចាបាទมันអាចយកទីតាំងកន្លែងផ្សារចាស់ដូចហើយធ្វើអីផ្សេងទៅធ្វើអាថ្មីដេញគេអាកន្លែងចាស់ទៅទេឥឡូវធ្វើអាថ្មីក៏ធ្វើទៅប៉ុន្តែអាចាស់ហ្នឹងវានៅតដែលវាមិនអីវាមានតែខាតបងអីគ្រាន់តែធ្វើកន្លែងថ្មីនោះចាណាហើយក៏អាកន្លែងចាស់ហ្នឹងវាថ្លៃយ៉ាងថ្មីនឹងដែរហ្នឹងហាងឆេងឥឡូវឬអ្នកជំនាញខាងទិញដីឥឡូវវាថាដីនៅក្នុងពេញថ្លៃជាងថ្លៃសំណង់ធ្វើផ្ទះចាបាទឥឡូវបើគ្រឿងក្រៅធ្វើផ្ទះថោកទេតែបើដីថ្លៃហ្មងចាតែចង់លក់ដីមួយដុំនៅព្រែកលៀបដែរខ្ញុំតែគាត់មិនមកប្លង់ទេមកដុំបើធ្លាក់មកដុំគៀកផ្លូវហ្នឹងថាខំរក្សាទុកទៅមិនសើមិញឡានជន់បែកបាត់ដីមួយដុំហ្នឹងអើយចឹងវាអត់មានអីលក់គេមានអីក្រៅនេះឥឡូវហ្នឹងគិតថាចង់ចិញ្ចឹមត្រីមានគេចិញ្ចឹមច្រើនហើយបើចង់ដាំដើមឈើដាំស្វាយកែវល្មៀតគេដាំច្រើនហើយខ្លាចលក់វាមិនបានឥឡូវគ្មានអីចង់ដាំដើមរាំងបាទដើមរាំងអាហ្នឹងគេយកធ្វើលក់លក់ចាខ្លាចវាបាត់បង់ហើយមួយទៀតចង់ធ្វើចំការមួយទៀតពួកគេចិញ្ចឹមអស់មានចង់ចិញ្ចឹមក្រងខ្លាចវាបាត់បង់ពូជចាបាទអាហ្នឹងជូគ្រឿងចាសំខាន់ណា
អានឹងបាត់បងពូជខ្ញុំចំក្រងមច្ឆការនឹងចំណាយម្ដងម្ដងងាប់ហើយចុះអត់ចំកឡាតអញ្ចឹងវិញវាជួយកាយឈឺភ្នែកឲ្យក្រងនោមដាក់ភ្នែកមែនអីមែននេះឆ្នាំភ្នែកតានឹងអើតោះបញ្ចប់ត្រឹមហ្នឹងទៅខាងសិលាម្ដងពួកខ្ញុំចប់ហើយកណ្ដីប្រិមិត្តពងលោកចាំទស្សនាមិញនេះសួរមកខ្ញុំគាត់ទូថាលោកទីអត់ឃើញរឿងផ្សាយរឿងគេតវ៉ានៅពេទ្យហ្នឹងមែននៅខាងថ្នោតជ្រុំទូសាប់ហ្នឹងតាផ្សាយឥឡូវហើយតែមិញអាម៉ោងទី1មិញអត់មានបានមើលអីហ្នឹងបាទផ្សាយម៉ោងទី1ឲ្យមើលបាទ6 7កន្លះបាទអញ្ចឹងគាត់ថាអត់ទេតែមើលម៉ោងលោកទីអូស្រឡាញ់ស្រឡាញ់ឡើងទៅស្រឡាញ់រហូតដល់រហូតដល់អ្នកស្រឡាញ់ហ្នឹងឲ្យទៅផឹកកាហ្វេដល់បាត់ដំបងអញ្ចឹងបានឲ្យដល់ពេលចាប់ដើមជួបមិនសឹងមិញទៀតតែប្រកាសមិញប្រកាសហើយហ្នឹងថាអឺលោកទីនិយាយរឿងមលូបខ្មោចហ្នឹងមិនដែរណាមកសួរទៀតសួរនេះសួរដោយឯងមលូបខ្មោចមកឯងចង់ដល់មកថាអាណាទៅដឹងវិញមកចង់ច្បាស់ទៅខ្លួនឯងមកសួរខ្ញុំអញ្ចឹងទៅអើយអញ្ចឹងបានថាបងប្អូនមកស្រឡាញ់អញ្ចឹងស្រឡាញ់គ្នាអញ្ចឹងទៅឯណាក៏សួររដែរបាទបាត់មួយថ្ងៃក៏សួររដែរបាទឲ្យមានអីទៅតែប្រាប់ឲ្យដឹងមុនណាខ្ញុំចេញទៅណាក៏ត្រូវតែប្រាប់ឲ្យដឹងមុនណាដើម្បីថាទៅគាត់ចង់ទៅទៅជាមួយយើងចែកណោយបាទជិះទៅជាមួយយើងបាទតោះចាឥឡូវយើងតចូលទៅករណីរបស់យើងគឺរស់នៅពីអ្នកឪពុកនិងកូនស្រាប់តែឥឡូវនេះឪពុកស្លាប់ចោលកូនស្រីអាយុទើបតែ9ឆ្នាំឲ្យនៅតែម្នាក់ឯងទេរឿងនេះដូចជាកំសត់ដល់រឿងនេះចាអ្វីដែលគួរឲ្យសង្វេគជាពុនពេកនោះក្មេងស្រីអាយុ9ឆ្នាំម្នាក់រស់តែពីអ្នកឪពុកបែរជាឪពុកនោះមានជំងឺប្រចាំកាយចាស្លាប់ចោលកូនស្រីឲ្យនៅចារងាកំព្រាតែម្នាក់ឯងកាលពីវេលាម៉ោង3រសៀលចាថ្ងៃទី25ខែកុម្ភៈនៅក្នុងមន្ទីរពេទ្យព្រះកុសុមៈចាសពជនរងគ្រោះមានឈ្មោះហ្វេងថៃអាយុ43ឆ្នាំជាមនុស្សពិការភ្នែកដល់រោគហ្វីចាហ្វីឈ្នួរគេជំរះស្មៅទីលំនៅគឺនៅភូមិបោះខ្នល់ឃុំបោះខ្នល់ស្រុកចំការលើខេត្តកំពង់ចាមមានប្រពន្ធឈ្មោះម៉ាប់និងបានកូនស្រីម្នាក់ឈ្មោះថៃណៃកែវអាយុគឺ9ឆ្នាំបើតាមកូនស្រីឈ្មោះថៃណៃកែវបានដឹងថានាងមិនបានចូលសាលារៀនអក្សរនឹងគេទេដោយសារតែម្ដាយរបស់នាងស្លាប់ចោលតាំងពី3ឆ្នាំចាទុកឲ្យនាងរស់នៅជាមួយនឹងឪពុកពីការភ្នែកខាងឆ្វេងដើរពីឈ្នួរជំរះស្មៅធ្វើស្រែចម្ការដោយតាមមកណាពីអ្នកឪពុកនឹងកូនពេលដែលត្រឡប់ទៅដល់ផ្ទះវិញនាងជាអ្នកដាំបាយឲ្យឪពុកហូបចាក្មេងស្រីកំសត់នោះបានដឹងថាឪពុកចារបស់នាងធ្លាក់ខ្លួនឈឺយូរថ្ងៃមកហើយទៅធ្វើការពីឈ្នួរគេលែងបានទៀតហើយបានតែអ្នកចិត្តខាងឲ្យលុយកាក់នឹងបាយទឹកសម្រាប់ហូបរហូតឪពុកធ្លាក់ខ្លួនឈឺធ្ងន់ទើបអ្នកចិត្តខាងរៃលុយឲ្យនាងនាំឪពុកមកព្យាបាលនៅមន្ទីរពេទ្យប្រកបសមៈចាតែមកតែពីអ្នកឪពុកនឹងកូនរយៈពេលកន្លះខែមកហើយគ្មានសាច់ញាតិបងប្អូនទេមានតែអ្នកចិត្តខាងនៅស្រុកកំណើតតែប៉ុណ្ណោះហើយក្រោយពេលដែលមកដល់មន្ទីរពេទ្យចាគឺមានតែឪពុកនឹងកូននៅក្នុងមន្ទីរពេទ្យគ្មានប្រាក់ទិញថ្នាំនិងទិញបាយហូបទេបានអ្នកចាទៅសម្រាប់ពេទ្យនៅក្រែចិត្តគ្នានឹងឲ្យបាយហូបជារៀងរាល់ថ្ងៃរហូតដល់ថ្ងៃឪពុកស្លាប់នៅក្នុងមន្ទីរពេទ្យធ្វើឲ្យនាងនឹងស្រែកទ្រហោយំមិនដឹងជាទៅរកនៅជាមួយនឹងអ្នកណានោះទេចាបើតាមគ្រូពេទ្យបានដឹងថាបរិសខាងលើនឹងបានមានជំងឺប្រចាំកាយច្រើនមុខណាស់ដូចជាជំងឺទឹកចូលសួតរលាកថ្លើមក្រិនថ្លើមជាដើមបន្ទាប់ពីស្លាប់អ្នកជំងឺនៅក្នុងមន្ទីរពេទ្យបានចូលបន់ចានៅទៅកូនស្រីកំសត់គ្រប់គ្នារហូតដល់យប់ជ្រៅទៅកូនស្រីវ័យក្មេងនោះតែត្រូវបានអ្នកជិតខាងនៅភូមិជាមួយគ្នាមកជួយដឹកសពឪពុកយកទៅធ្វើបុណ្យតាមប្រពៃណីនៅស្រុកកំណើតចារថយន្តដឹកសពយកទៅខាង ABC ជាអ្នកជួយឧបត្ថម្ភចាហើយនៅសពបរិសជននៅក្នុងមន្ទីរពេទ្យចូលបុណ្យបានប្រាក់$135និងប្រាក់រាយចំនួន33,500រៀលចាយកទៅធ្វើបុណ្យឲ្យឪពុកនៅស្រុកកំណើតចាបាទទូទាំងនេះជនបើសិនជាយើងក៏លើកទៅឃើញក្មួយស្រីតូចនេះពិតជាកំសត់មែនតើថាតើឥឡូវនេះនាងត្រូវពឹងនរណាឪពុកជាពិការកាលពីនៅរស់ចេះតែទៅស៊ីឈ្នួលជំរះស្មៅឲ្យគេធ្វើស្មៅចំការឲ្យគេបានប្រាក់កម្រៃខ្លះចិញ្ចឹមកូនប៉ុន្តែឥឡូវនេះលោកពុកបានស្លាប់លាចាកលោកទៅហើយធ្វើឲ្យក្មួយស្រីមិនដឹងថាតើត្រូវនៅជាមួយនរណាហើយថាតើពេលនេះអ្នកណាជាអ្នកជួយធ្វើបុណ្យបាទទៅសុខកំណើតនេះ
អញ្ចឹងក្មួយស្រីអាយុមិញប្រមាណ9ឆ្នាំហើយខ្ញុំជឿជាក់ថាប្រិមិត្តដែលកំពុងតែទស្សនានៅក្នុងហងមាសអាចនឹងឃើញក្មួយស្រីតូចនេះប្រកាសជានឹងអនុត្តសោចំពោះគ្នាថាតើគួរតែឲ្យនាងទៅនៅជាមួយនរណាចា៎បាទខ្ញុំនិយាយសឹងតែចង់ស្រក់ទឹកភ្នែកជំនួសដែរបាទដោយសារតែខ្ញុំឃើញថាបើសិនជាមានបងប្អូននៅជាមួយអានឹងថាឲ្យគ្នានៅជាមួយណាប៉ុន្តែឥឡូវនាងក្មួយស្រីបានតែមកសម្លឹងឃើញពុកគេកំពុងតែសែងដាក់លើហ្វ្រង់កាដឹកទៅសុខកំណើតដោយនាងមិននឹកស្មានថាតើលោកពុករបស់នាងក្មួយស្រីរស់ឡើងវិញរហូតដល់ពេលនោះដែលអ្នកចិត្តខាងដែលគាត់ជួយឲ្យដោយសារជួយជាថវិការហូតបាន100ដុល្លារជាងនេះដោយសារតែនាងក្មួយស្រីស្រែកយំថាពុកអើយពុកឯងរស់វិញថ្ងៃណាពុកឯងរស់វិញថ្ងៃណាតើឲ្យកូននៅជាមួយនរណាបាទនេះជាសម្ដីរបស់ក្មួយស្រីតូចអញ្ចឹងឥឡូវនេះយើងជឿជាក់ថាប្រកាសជានឹងមានអ្នកទស្សនាហងមាសនឹងឃើញអាណិតអសូរថាតើគួរតែយកនាងទៅរស់នៅជាមួយអង្គការក្រៅរដ្ឋាភិបាលឬក៏ឲ្យនាងនៅជាមួយនឹងគ្រួសារណាមួយចាចាបាទអញ្ចឹងចាំមើលចប់ហើយយើងអាចរកអាស័យដ្ឋានរបស់ក្មួយស្រីតូចចាចាអាចរកបាននៅខាងខេត្តកំពង់ចាមខាងភូមិបោះខ្នល់ឃុំបោះខ្នល់ស្រុកចំការលើចាបាទយើងនឹងព្យាយាមតាក់ទងពីពួកអាចនឹងផ្សាយចប់អាចអ្នកនៅក្រៅប្រទេសក្តីឬក៏នៅក្នុងប្រទេសក្តីគាត់អាចអាណិតអសូរដល់ក្មួយស្រីនេះគឺកន្លែងរបស់របរឪពុកចាមកក្មួយស្រីមកកវិចហ្នឹងហើយកទេលមួយហ្នឹងហើយមានឈើច្រកឈើច្រកពីរហ្នឹងបាទនេះអ្នកចិត្តខាងពេលដែលឃើញនាងស្រែកយំអញ្ចឹងទៅបានជួយឧបត្ថម្ភប៉ុន្តែឥឡូវនេះបានដឹកទៅផុតហើយចាំយើងតាក់តងនៅតាមក្រោយបាទបាទតោះឥឡូវយើងទៅមករឿងទៀតបាទអញ្ចឹងទូទាំងអ្នកជនបើសិនជាមានបំណងចង់ជួយក្មួយស្រីអាចតាក់ទងមកហងមាសបានបាទជួយអរគុណឥឡូវចូលទៅមករឿងទៀតគឺតូចចិត្តនឹងជំងឺប្រចាំកាយចាសម្រាប់ចិត្តចងកសម្រាប់ខ្លួនបារម្ភម្នាក់តូចចិត្តនឹងជំងឺប្រចាំកាយចងកធ្វើអត្តឃាតនៅក្នុងបន្ទប់ជួលកាលពីវេលាម៉ោង11ចា11ព្រឹកថ្ងៃទី25កុម្ភៈនៅចំណុចក្រំទី13ភូមិទួកកសង្កាត់ទួលសង្កែខណ្ឌរវីកៅបារោះកឹកខ្លីដាច់ចិត្តចងកសម្រាប់ខ្លួននោះមានឈ្មោះថាឡុងវីពេលប្រុសអាយុ43ឆ្នាំមករបររត់ម៉ូតូដុបស្នាក់នៅផ្ទះជួលកើតហេតុខាងលើមានស្រុកកំណើតនៅភូមិធ្លកឃុំធំស្រុកស្វាយជ្រុំខេត្តស្វាយរៀងបើតាមការរៀបរាប់ពីស្ត្រីម្នាក់ឈ្មោះងិនធឿនភេភ្រេអាយុ44ឆ្នាំមករបរកម្មការនៃរោងចក្រសាប៊ូបានដឹងថាមុនពេលដែលកើតហេតុនោះគាត់បានចេញទៅធ្វើការតាំងពីម៉ោង6ព្រឹកមកម្លេះដោយប្តីរបស់គាត់បានដេកនៅក្នុងបន្ទប់ម្នាក់ឯងលុះម៉ោងប្រហែលជា10ថ្ងៃដដែលចាពេលដែលគាត់ត្រឡប់មកពីធ្វើការវិញរុញទ្វារចូលទៅក្នុងបន្ទប់ស្រាប់តែឃើញប្តីរបស់គាត់បានចងកនឹងធ្នឹមទ្វារបន្ទប់ចានឹងធ្នឹមទ្វារបន្ទប់ទឹកនិងក្រមាស្លាប់បាត់ទៅហើយគាត់ក៏បានស្រែកឲ្យអ្នកជិតខាងជួយប៉ុន្តែពេលដែលអ្នកជិតខាងកាត់ចំណងទម្លាក់ប្តីរបស់គាត់មកប្តីគាត់នឹងបានស្លាប់ទៅហើយមែនអាស្ត្រីដែលត្រូវជាប្រពន្ធសពជនរងគ្រោះបានបន្តទៅថាប្តីរបស់គាត់គឺមានជំងឺសរសៃប្រសាទអរយៈពេលជាច្រើនឆ្នាំមកហើយលុះពេលដែលគាត់បានកឹកខ្លីចងកសម្រាប់ខ្លួននោះគាត់តែងតែត្អូញត្អែថាមិនចង់រស់ទេព្រោះធុញនឹងជំងឺហើយគាត់ក៏មិននឹកស្មានថាប្តីរបស់គាត់កឹកខ្លីដាច់ចិត្តចងកសម្រាប់ខ្លួនដូច្នោះដែរចាសពជនរងគ្រោះត្រូវសមត្ថកិច្ចប្រកល់ឲ្យប្រពន្ធយកធ្វើបន្តតាមប្រពៃណីនៅស្រុកកំណើតហើយចាបន្ទាប់ពីសមត្ថកិច្ចបានធ្វើក៏សួរវិច័យរួចចាបាទនេះស្លាប់មួយទៀតហើយបាទអរគុណទូទាំងអ្នកជនឥឡូវដល់ម៉ោងសម្រាប់តើយើងសុំពេលសម្រាប់បន្តិចសិនបាទតិចទៀតយើងវិលមកជួបគ្នាបន្តបាទ